ចឹងបានញាតិញោមយើងទាំងឡាយយើងពិចារណាមើលថារាល់រូបសត្វទាំងឡាយដែលកើតមកនៅក្នុងមនុស្សលោកនេះគឺមិនទាន់មានបុរសណាឬក៏ស្ត្រីណាកើតមកនៅក្នុងមនុស្សលោកនេះគឺអាយុដល់500ឆ្នាំដូចមិនទាន់មានទេមែនកន្លែងយើងណាដូចជាមិនទាន់មានមិនទាន់ឃើញទេណាណាគឺមានតែក្រោមហ្នឹងហើយក្រោមហ្នឹងមិនក្រោមតិចទេក្រោមឆ្ងាយពីហ្នឹងទៅមកនេះដែលញាតិញោមយើងខំប្រឹងធ្វើបុណ្យធ្វើកុសលរក្សាសីលធ្វើទានហ្នឹងគឺយើងនិយាយឲ្យចំទៅថាកុំចង់កើតជាមនុស្សអីអាយុខ្លីហ្នឹងហើយណាស់គឺយើងបានត្រឹមសំណាក់សំចតត្រឹមសុគតិគឺគ្រាន់បើដែរណាដូចញាតិញោមយើងហ្នឹងដូចញាតិញោមយើងណាអាននៅបរិច្ឆេទទី3លោកសំដែងអំពីអាយុរបស់ទេវតាណាអាយុទេវតាញាតិញោមយើងនេះឋានសួគ៌ជាន់ទី1នេះចាកមហារាជការអាយុទេវតានេះគឺបាន500ឆ្នាំទឹកញាតិញោមនេះពី500ឆ្នាំទឹកញាតិញោមច្រើន500ឆ្នាំទឹក